ជំរាបសួរនិងស្វាគមន៍មកកាន់ទីកន្លែងបន្តបណ្ដាលថ្មីរបស់កិច្ចការសិល្បៈគ្រីស្ទៀនខ្មែរ CCAM នៅក្នុងវីដេអូនេះពួកយើងនឹងចែកចាយអំពីទីកន្លែងកម្មវិធីនិងប្រវត្តិរបស់ CCAM ទីកន្លែងបណ្ដោះបណ្ដាលថ្មីរបស់ពួកយើងស្ថិតនៅក្នុងបុរីភ្នំពេញថ្មីសែនសុខជិតផ្សារដីហុយនៅជាន់ក្រោមមានបន្ទប់ល្អសម្រាប់ថ្នាក់មានកូនសិស្សច្រើនជាពិសេសសិល្បៈសម្ដែងដូចជាភ្លេងខ្មែររបាំខ្មែរនិងល្ខោនខ្មែរមានបន្ទប់ជាប់គ្នាគឺជាបន្ទប់ភ្លេងដែលជាកន្លែងសម្រាប់ដាក់ឧបករណ៍ភ្លេងខ្មែរជួនកាលពួកយើងបង្រៀនឧបករណ៍ភ្លេងរបស់លោកខាងលិចដូចជា keyboard, guitar, flute, ឡាក់និងឡាក់ដោយសារកន្លែងផ្សេងទៀតជាច្រើនបានបង្រៀនខាងភ្លេងលោកខាងលិចនោះដូច្នេះព្រះនាំពួកយើងឲ្យផ្ដោតទៅលើការបង្រៀនសិល្បៈខ្មែរដែលត្រូវបានសម្អាតពីគំនិតរបស់លោកីនិងបានបំពេញនឹងព្រះបន្ទូលព្រះវិញបន្ទប់បង្រៀននៅជាន់ទី1ជាកន្លែងបង្រៀនថ្នាក់ផ្សេងៗដូចជាព្រះគម្ពីរការតែងរឿងការតែងបទចម្រៀងការរៀនសំឡេងឡាក់និងឡាក់ក្នុងបន្ទប់ជាប់គ្នាគឺបន្ទប់សិល្បៈគំនូរពួកសិស្សនឹងរៀនបង្កើតរូបភាពសម្រាប់ប្រតិទិនសិល្បៈតែ CCAM បោះពុម្ពជាប្រចាំឆ្នាំក៏រៀនគូគំនូរសម្រាប់សៀវភៅរឿងកុមារហើយរៀនបង្កើតរូបភាពដែលអធិប្បាយដើម្បីបង្ហាញពីគោលការណ៍ក្នុងបទគម្ពីររូបថតទាំងអស់ក្នុងផ្នែកនេះបានថតក្នុងអគារចាស់របស់ពួកយើងពីព្រោះពួកយើងមិនទាន់បានថតពួកកូនសិស្សរៀននៅអគារថ្មីទេក្នុងថ្នាក់ភ្លេងខ្មែរដែលបង្រៀនដោយគ្រូជំនាញខាងភ្លេងខ្មែរនោះពួកសិស្សរៀនលេងឧបករណ៍ភ្លេងប្រពៃណីខ្មែរនិងពួកគ្រូ CCAM ដែលបានរៀនពីគ្រូដែលជំនាញនោះក៏អាចបង្រៀនថ្នាក់ភ្លេងបានដែរពួកសិស្សដែលមានចំណាប់អារម្មណ៍នឹងការច្រៀងអាចចូលរៀនសំឡេងផងពួកសិស្សចូលលេងជាក្រុមសម្ដែងបទចម្រៀងពីសៀវភៅទំនុកខ្មែរបរិសុទ្ធឬបទចម្រៀងបែបខ្មែរដែលបង្កើតនៅ CCAM ថ្នាក់ទ្រឹស្ដីភ្លេងបង្រៀនពួកសិស្សឲ្យចេះអាននិងសរសេរណោតភ្លេងតាមរបៀបលោកខាងលិចតែសប្តាហ៍ថ្ងៃនេះពួកអ្នកលេងភ្លេងនៅប្រទេសខ្មែរក៏ប្រើជាច្រើនដែរនៅក្នុងថ្នាក់និពន្ធអត្ថបទចម្រៀងខ្មែរពួកសិស្សរៀនបង្កើតអត្ថបទចម្រៀងថ្មីដោយខ្លួនឯងដែលបានប្រើតម្រងកំណាព្យខ្មែរជាច្រើនពីបុរាណនៅក្នុងថ្នាក់តែងភ្លេងខ្មែរពួកសិស្សរៀនបង្កើតបទភ្លេងខ្មែរថ្មីដើម្បីលេងតាមអត្ថបទចម្រៀងរបស់ពួកគាត់ហើយជាចុងក្រោយនឹងត្រូវបានសម្ដែងលើឧបករណ៍ភ្លេងខ្មែរនៅក្នុងថ្នាក់របាំខ្មែរដែលបង្រៀនដោយគ្រូដែលជំនាញខាងរបាំខ្មែរនិងដោយគ្រូ CCAM ពួកសិស្សចាប់ផ្ដើមថ្នាក់នីមួយដោយធ្វើការពុតខ្លួនប្រចាំថ្ងៃដើម្បីធ្វើឲ្យរាងកាយរបស់ពួកគាត់មានភាពទន់ភ្លន់និងរឹងមាំពួកយើងផ្ដល់ឯកសណ្ឋានហាត់ជូនពួកសិស្សនៅពេលដែលពួកគាត់រៀនជាមួយពួកយើងនៅពេលដែលពួកសិស្សចាប់ផ្ដើមរៀនរបាំថ្មីជាលើកដំបូងពួកគាត់ត្រូវមើលវីដេអូពីពួកអតីតសិស្សដែលបានសម្ដែងរបាំនោះពីមុនបន្ទាប់មកពួកគាត់ហាត់របាំនោះខ្លួនឯងដោយមានគ្រូកែតម្រូវពួកគាត់សិស្ស2នាក់នេះកំពុងហាត់របាំព្រះយេហូវ៉ាជាទីពឹងជ្រកដែលត្រូវបានបង្កើតឡើងដោយ CCAM ដើម្បីបកស្រាយអត្ថបទចម្រៀងទំនុកខ្មែរបរិសុទ្ធលេខ27របាំនេះដូចជារបាំភាគច្រើនគឺបានបង្កើតឡើងសម្រាប់ស្រីនិងប្រុសរាំរួមគ្នាជាគូពេលពួកសិស្សចេះក្បាច់រាំរបាំស្ទាត់ពួកគាត់ស្លៀកពាក់សម្លៀកបំពាក់ពិសេសរបស់របាំនោះដើម្បីឲ្យពួកយើងថតវីដេអូពីពួកគាត់រាំក្នុងរូបនេះ3គូរាំរបាំព្រះគ្រីស្ទទ្រង់ជាអាហារជីវិត
ដែល CCAM បានបង្កើតឡើងដោយបកស្រាយអត្ថបទចម្រៀងទំនុកខ្មែរបរិសុទ្ធលេខ104 របាំខ្លះមានតែស្រីរាំទេដូចជារបាំថ្វាយព្រះពរដែលមានក្បាច់របាំបុរាណខ្មែរប៉ុន្តែមានទំនុកចម្រៀងគ្រីស្ទៀននិងរបាំថ្វាយព្រះពរថ្មីដោយមានទំនុកច្រៀងភ្លេងនិងក្បាច់របាំដែលបង្កើតឡើងដោយ CCAM ជាពិសេសសម្រាប់ពួកគ្រីស្ទៀនរាំលើកតម្កើងព្រះអង្គសង្គ្រោះរបស់ពួកយើងគឺព្រះយេស៊ូវគ្រីស្ទរបាំស្វាសរសើរតម្កើងព្រះគឺ CCAM បានបង្កើតជារបាំគ្រីស្ទៀនយោងតាមលំនាំរបាំស្វាប្រពៃណីខ្មែរសម្រាប់តែប្រុសពួកកូនសិស្សស្លៀកពាក់សហើយបកស្រាយអត្ថបទចម្រៀងនៃបទចូលមកពួកអ្នកស្មោះត្រង់ក្នុងសៀវភៅទំនុកខ្មែរបរិសុទ្ធលេខ43ឥឡូវនេះពួកសិស្សអាចឡើងសម្ដែងជូនភ្ញៀវមើលបានគឺអាចរាំនៅព្រះវិហាររបស់ពួកគាត់នៅ CCAM ឬនៅកម្មវិធីផ្សាយដំណឹងល្អផងដែររបាំបង្កើតឡើងដោយ CCAM ខ្លះក៏មានពួកសិស្សរាំផងវាយស្គរផងដូចជារបាំចូលតាមទ្វាររបស់ទ្រង់ដោយអរព្រះគុណនៅកម្មវិធីព្រះមានព្រះជន្មរស់ឡើងវិញរបស់ព្រះវិហារប្រោសលោះក្នុងព្រះគ្រីស្ទពួកសិស្ស RCC ដែលត្រូវបានរៀននៅ CCAM បានសម្ដែងរបាំព្រះជន្មរស់ឡើងវិញដែលមានក្បាច់បង្កើតឡើងដោយ CCAM ហើយបកស្រាយអត្ថបទចម្រៀងទំនុកខ្មែរបរិសុទ្ធលេខ59ពួកសិស្ស CCAM ដែលមកពី RCC បានចាប់ផ្ដើមថ្នាក់បង្រៀនរបាំខ្មែរសម្រាប់ក្មេងៗដែលរស់នៅតំបន់ជំនាន់ព្រះវិហារពួកយើងពិតជាសប្បាយចិត្តណាស់ឃើញពួកគាត់បង្រៀនអ្វីដែលពួកគាត់បានរៀនពីពួកយើងទៅបង្រៀនកូនសិស្សជំនាន់ក្រោយរបាំទី1ដែលពួកយើងបានជួយពួកគាត់បង្រៀនពួកសិស្សនោះគឺសូមទ្រង់ទទួលផងដែលបានបង្កើតដោយ CCAM បកស្រាយអត្ថបទចម្រៀងទំនុកខ្មែរបរិសុទ្ធ223ពួកកូនសិស្សរបស់ពួកគាត់បានសម្ដែងរបាំនេះនៅក្នុងកម្មវិធី VBS របស់ RCC ហើយ CCAM បានជួយកូនសិស្ស2នាក់រៀបចំដើម្បីទៅសម្ដែងរបាំនេះនៅសាលា Hope International School នៅក្នុងថ្នាក់បង្កើតក្បាច់របាំខ្មែរពួកកូនសិស្សរៀនបង្កើតរបាំថ្មីតាមបែបប្រពៃណីខ្មែរក្នុងរូបនេះពួកសិស្សសម្ដែងរបាំតើគួរឲ្យខ្ញុំទុកព្រះស្មើនឹងអ្វីតែពួកគាត់បានបង្កើតឡើងក្នុងឋានៈបង្កើតក្បាច់របាំរបស់ពួកគាត់គឺបកស្រាយអត្ថបទចម្រៀងទំនុកខ្មែរបរិសុទ្ធលេខ8ទាំងអមដោយតន្ត្រីផ្ទាល់និងការច្រៀងផ្ទាល់នៅក្នុងថ្នាក់ល្ខោនខ្មែរពួកសិស្សរៀនសម្ដែងល្ខោនខ្មែរជាគ្រីស្ទៀនបង្កើតឡើងដោយ CCAM ល្ខោនបាសាក់រឿងកំណើតព្រះយេស៊ូវគ្រីស្ទបានសម្ដែងជាពិសេសក្នុងឱកាសបុណ្យណូអែលនៅក្នុងថ្នាក់បង្កើតល្ខោនខ្មែរពួកសិស្សរៀនបង្កើតរឿងខ្មែរថ្មីជាគ្រីស្ទៀនដោយខ្លួនឯងនៅក្នុងថ្នាក់តែងរឿងពួកសិស្សរៀនពីរបៀបតែងរឿងកុមារគ្រីស្ទៀនជាភាសាខ្មែរនិងភាសាអង់គ្លេសផ្អែកលើអត្ថន័យនៃខគម្ពីរផ្សេងហើយនៅក្នុងថ្នាក់គំនូរពួកសិស្សរៀនពីរបៀបបង្កើតរូបភាពសម្រាប់សៀវភៅរឿងទាំងនោះរហូតមកដល់ពេលនេះ CCAM បានបោះពុម្ពសៀវភៅរឿងកុមារចំនួន10រួចហើយដែលនិពន្ធនិងគូររូបដោយសិស្សនិងបុគ្គលិករបស់ CCAM ហើយក៏មានរឿងច្រើនទៀតធ្វើចិត្តរួចហើយដែរពួកកូនសិស្សក្នុងថ្នាក់គំនូរក៏រៀនចេះបង្កើតរូបភាពអំពីការបង្កបង្កើតរបស់ព្រះដែលមើលទៅដូចពិតប្រាកដហើយរូបនោះប្រើក្នុងប្រតិទិនសិល្បៈរបស់ CCAM ដោយអមនឹងខគម្ពីរគឺបានបោះពុម្ពជាប្រចាំឆ្នាំ CCAM បានបោះពុម្ពប្រតិទិនសិល្បៈជិតរាល់ឆ្នាំតាំងពីឆ្នាំ2015
ពួកសិស្សក៏រៀនពីរបៀបបង្កើតរូបភាពដែលអធិប្បាយដើម្បីបង្ហាញពីចំណុចសំខាន់ក្នុងខគម្ពីរផ្សេងៗរូបភាពនេះបកស្រាយអំពីទំនុកទំកើងចំពុក34ខ14ដែលចែងថាចូលថយចេញពីការអាក្រក់ហើយប្រព្រឹត្តការល្អវិញចូលស្វែងរកសេចក្តីសុខហើយដេញជាប់តាមចោះការពិតថ្នាក់ CCM ទាំងអស់គឺមានភ្លេងរបាំល្ខោនគំនូរនិងការនិពន្ធរឿងត្រូវបានរៀបចំឡើងដើម្បីបង្រៀនពួកសិស្សឲ្យចេះផ្សាយដំណឹងល្អអំពីព្រះយេស៊ូវតាមរយៈសិល្បៈ CCAM ក៏មានថ្នាក់រៀនព្រះគម្ពីរដែលពួកសិស្សរៀនពីសេចក្តីពិតក្នុងព្រះគម្ពីរជាមូលដ្ឋានហើយពីរបៀបប្រើសិល្បៈក្នុងកិច្ចការបម្រើព្រះរបស់គ្រីស្ទាននៅពេលដែលព្រះបានបង្កើតឡើងហើយក៏នៅរហូតដល់សព្វថ្ងៃនេះគឺព្រះជាសិល្បករទី1ដូច្នេះព្រះនឹងនាំប្រជារាស្ត្ររបស់ព្រះអង្គឲ្យបង្កើតស្នាដៃសម្រាប់សេរីល្អរបស់ទ្រង់ផងដែរថ្នាក់ភាសាខ្មែរបង្រៀនបេសកជនពីប្រទេសក្រៅនិងជនជាតិខ្មែរដែលមិនចេះអក្សរឲ្យយល់ចេះនិយាយចេះអាននិងចេះសរសេរភាសាខ្មែរជាពិសេសសម្រាប់ការរៀនព្រះគម្ពីរនិងការផ្សាយដំណឹងល្អថ្នាក់ភាសាអង់គ្លេសបង្រៀនជនជាតិខ្មែរនិងជនបរទេសឲ្យចេះប្រើសៀវភៅស្រាវជ្រាវអំពីព្រះគម្ពីរតែបានសរសេរជាភាសាអង់គ្លេសសម្រាប់ការសិក្សាព្រះគម្ពីរផ្ទាល់ខ្លួនហើយឲ្យចេះតាក់ទងក្នុងការចាប់ដៃគូជាមួយបេសកជនពីប្រទេសក្រៅនិងកិច្ចការបម្រើព្រះរបស់ពួកគាត់និមិត្តសម្រាប់ CCAM បានចាប់ផ្ដើមនៅក្នុងទសវត្សរ៍ឆ្នាំ1980នៅពេលដែលព្រះបានត្រាស់ហៅអ្នកគ្រូអំណរដែលត្រូវបានបណ្ដុះបណ្ដាលជំនាញក្នុងទម្រង់សិល្បៈទាំង5យ៉ាងគឺប្រើអំណោយទានរបស់គាត់ជាបេសកជនដល់ជនភៀសខ្លួនកម្ពុជានៅប្រទេសអាមេរិកគាត់បានរៀនអំពីភាសានិងសិល្បៈរបស់ពួកជនជាតិខ្មែរនោះដើម្បីផ្សាយដំណឹងល្អដល់ពួកគាត់តាមរយៈវប្បធម៌របស់ពួកគាត់ដូចរឿងល្ខោនក្នុងរូបនេះមានចំណងជើងថាសេចក្តីក្លាហាននៃវីរៈស្ត្រីតារាដែលបណ្ដោះគំនិតពីរឿងនាងអេស្ទើក្នុងព្រះគម្ពីរបន្ទាប់ពីធ្វើការជាមួយជនភៀសខ្លួនអស់រយៈពេល10ឆ្នាំនៅប្រទេសអាមេរិកហើយជនភៀសខ្លួនម្នាក់ឈ្មោះ Noreen ដែលបានក្លាយជាគ្រីស្ទានបានចូលរួមជាដៃគូបម្រើព្រះជាមួយអ្នកគ្រូអំណរដើម្បីធ្វើតាមការត្រាស់ហៅរបស់ព្រះគឺឲ្យពួកគាត់ចុះមកធ្វើកិច្ចការសិល្បៈគ្រីស្ទានខ្មែរនៅប្រទេសកម្ពុជានៅឆ្នាំ1995នៅភ្នំពេញពួកគាត់បានបើកផ្ទះនិងសាលារៀនសម្រាប់ទទួលក្មេងៗជំទង់ដែលកំព្រាឬជួបការលំបាកហើយអស់សង្ឃឹមបន្ទាប់ពីរបបខ្មែរក្រហមមកនៅក្នុងឆ្នាំ2011ព្រះបានត្រាស់ហៅអ្នកគ្រូ Kelsey ឲ្យចូលរួមជាមួយអ្នកគ្រូអំណរនិងអ្នកគ្រូ Noreen ដើម្បីបង្រៀននិងបម្រើនៅសាលា CCAM នៅឆ្នាំ2022សិស្សស្ងាត់នៅចុងក្រោយបានចាក់ចេញពី CCAM គឺជិត30ឆ្នាំមកហើយដែលសាលាបានចិញ្ចឹមក្មេងៗនិងជំទង់ខ្មែររាប់រយនាក់ដែលបានរំដោះពីភាពលំបាកនោះតាំងពីណូអែលឆ្នាំ2022ពួកយើងបានធ្វើតាមការត្រាស់ហៅរបស់ព្រះឲ្យក្លាយជាកន្លែងបណ្ដុះបណ្ដាលក្នុងកិច្ចការសិល្បៈគ្រីស្ទានខ្មែរគោលបំណងរបស់ពួកយើងគឺបង្កើតភាពជាដៃគូជាមួយព្រះវិហារនានានៅប្រទេសខ្មែរដើម្បីផ្ដល់ជូនការបង្ហាត់បង្រៀនដល់ក្មេងៗជំទង់និងយុវជនរបស់ក្រុមជំនុំនោះឲ្យពួកគាត់មានជំនាញក្នុងសិល្បៈគ្រីស្ទានខ្មែរដើម្បីពួកគាត់អាចប្រកាសអំពីព្រះបន្ទូលរបស់ព្រះក្នុងលក្ខណៈសមរម្យតាមវប្បធម៌ខ្មែរក្នុងការផ្សាយដំណឹងល្អ
ការបង្រៀនអ្នកផ្សេងទៀតក្នុងក្រុមជំនុំនិងការថ្វាយបង្គំព្រះហើយពួកគាត់អាចធ្វើដូច្នោះទាំងនៅក្នុងព្រះវិហាររបស់ពួកគាត់និងតាមរយៈភាពចាប់ដៃគូជាមួយ CCAM ផងដែរក្មេងៗជំទង់និងយុវជនដែលមិនចូលរួមជាមួយព្រះវិហារណាមួយទេក៏នៅតែអាចចូលរួមក្នុងឋានៈរបស់ពួកយើងបានឲ្យតែពួកគាត់មានចិត្តចំហចង់ដឹងពីព្រះយេស៊ូវនិងសេចក្តីជំនឿរបស់ពួកគ្រីស្ទានពួកយើងបង្រៀនថាព្រះក្នុងគម្ពីរគ្រីស្ទានមិនមែនតែព្រះរបស់ពួកលោកខាងលិចទេប៉ុន្តែជាព្រះដ៏ពិតតែមួយដែលជាអ្នកបង្កបង្កើតនិងសង្គ្រោះមនុស្សលោកទាំងអស់គឺទាំងជនជាតិខ្មែរដែរតាមរយៈព្រះបន្ទូលព្រះនិងសេចក្តីអធិដ្ឋាននោះវប្បធម៌និងសិល្បៈរបស់ខ្មែរដ៏ស្រស់ស្អាតដែលព្រះបានបង្កើតមកគឺអាចត្រូវបានប្រោសលោះនិងរក្សាទុកដើម្បីឲ្យព្រះハរតីព្រះបានសម្រេចនិងឲ្យនាមទ្រង់បានទទួលសេរីល្អដូចក្នុងគម្ពីរធីម៉ូថេខ្សែទី1ចំពុក4ខ4និងខ5បានបង្រៀនត្បិតអ្វីទាំងអស់ដែលព្រះបានបង្កើតមកសុទ្ធតែល្អទាំងអស់ហើយមិនត្រូវចោលណាមួយឡើយឲ្យគ្រាន់តែទទួលដោយអរព្រះគុណប៉ុណ្ណោះត្បិតបានញែកជាបរិសុទ្ធដោយសារព្រះបន្ទូលហើយសេចក្តីអធិដ្ឋានឥឡូវនេះក្នុងឆ្នាំ2025ព្រះបានដឹកនាំពួកយើងឲ្យចាកចេញពីកន្លែងចាស់របស់ពួកយើងមកនៅកន្លែងថ្មីនេះតែពួកយើងជឿថានឹងបើកទ្វារចំហសម្រាប់ភាពជាដៃគូថ្មីនិងឱកាសសម្រាប់ផ្សាយដំណឹងល្អថ្មីផងដែរកិច្ចការព្រះនៃ CCAM តែងតែពឹងផ្អែកទាំងស្រុងទៅលើព្រះតែមួយគត់ដើម្បីប្រកួតប្រគំគ្រប់ទាំងតម្រូវការទាំងអស់យោងតាមគម្ពីរម៉ាថាយចំពុក6ខ25ដល់34ដូច្នេះ CCAM ផ្ដល់ការបណ្ដោះបណ្ដាលទាំងអស់ដោយមិនគិតថ្លៃទាំងប្រកួតប្រគំប្រាក់ចំណាយក្នុងកិច្ចការព្រះទាំងអស់និងការបង់ថ្លៃពួកគ្រូជំនាញខាងសិល្បៈខ្មែរដែរតាមរយៈដង្វាយណាដែលព្រះត្រូវបានដឹកនាំឲ្យពួកអ្នកសមាជិកជូនមកពួកយើងទោះបីពួកយើងមិនគិតថ្លៃសម្រាប់ការរៀននៅ CCAM ក៏ដោយប៉ុន្តែពួកយើងសូមឲ្យសិស្សសង់ពួកយើងសម្រាប់ការបណ្ដោះបណ្ដាលដោយគោរពនិងស្មោះត្រង់ជាមួយអ្នកដឹកនាំ CCAM អ្នកដឹកនាំនៅព្រះវិហារឪពុកម្ដាយឬអាណាព្យាបាលនិងសិស្សផ្សេងទៀតហើយមានភាពស្មោះត្រង់ក្នុងការមករៀនជាទៀងទាត់ការមករៀនទាន់ពេលមិនមកដល់យូរទេនិងការយកចិត្តទុកដាក់ខំប្រឹងហាត់រាល់ថ្ងៃដែលត្រូវរៀនហើយក៏ CCAM តម្រូវឲ្យពួកសិស្សមានជំនាញក្នុងការសម្ដែងជាមុនសិនបានពួកយើងនឹងគាំទ្រឲ្យពួកគាត់ឡើងទៅសម្ដែងនៅមុខភ្ញៀវបានសូមតាក់ទងមកកាន់ពួកយើងបើសិនជាលោកអ្នកមានចំណាប់អារម្មណ៍ក្នុងការចាប់ដៃគូជាមួយពួកយើងនិងសូមចែកចាយវីដេអូនេះជាមួយអ្នកផ្សេងទៀតដែលអាចចាប់អារម្មណ៍ផងដែរសូមអរគុណសូមព្រះប្រទានពរទាំងអស់គ្នា